អូនមៀវមៀវមកទៀតហើយហ្នឹងហើយអត់តែរៀងរាល់ពេលល្ងាចក្រោយពីខ្ញុំត្រឡប់មកពីធ្វើការវិញពីការងារវិញនិយាយចង់ខំវិញគឺពួកគាត់តែងតែចង់ឲ្យខ្ញុំនាំពួកគាត់មកលេងនៅខាងក្រៅចឹងឯងទាំងដែរក៏ពិតនៅខាងក្រៅគឺអាកាសធាតុរៀងក្តៅតែពួកគាត់នៅតែចូលចិត្តមិនត្រឹមតែគាត់ទេខ្ញុំអ្នកនាំគាត់មកលេងនៅពេលដែលឃើញគាត់សប្បាយជាមួយនឹងធម្មជាតិស្អីបតាអាកាសធាតុក្តៅប៉ុន្តែពួកគាត់រត់កន្លែងគ្នាលេងជាមួយស្លឹកឈើដើមឈើស្មៅឃើញគាត់មានក្តីសុខខ្ញុំក៏មានក្តីសុខចឹងហើយមួយទៀតផ្ទះខ្ញុំមួយមានមកច្រើនណាមានមកច្រើនមែនតែនហ្មងនេះបាត់ទឹកក្រូចពណ៌ខ្មៅពណ៌លាយច្រើនណាស់គាត់ឃើញក៏មានក្តីសុខដែរចឹងផ្ទះអ្នកណាខ្លះមានសត្វចិញ្ចឹមមានមèoហើយមានអីគេចិញ្ចឹមច្រើនចឹងអត់មកនិយាយមើលមានអត់ហើយមèoនេះទាំងអស់គ្នាចូលចិត្តទៅលេងនៅក្រោយផ្ទះដូចមèoខ្ញុំអត់ណាវាចូលចិត្តទៅលេងនៅក្រោយផ្ទះណាហើយចូលចិត្តស៊ីស្មៅស៊ីស្លឹកឈើមកវាស៊ីគេក្បាយគេមកក្តៅអាមួយនឹងចាញ់ក្តៅជាងគេអាពណ៌ទឹកក្រូចនឹង orange cake នឹងចាញ់ក្តៅណាស់គឺគីចឹងក៏ពិតមកក្រុម10 mèo ជាងហ្នឹងមាន2ដែលចាញ់ក្តៅមានមួយនឹងមួយនឹងមួយទៀតឈ្មោះអូអេចាញ់ក្តៅណាមួយនេះឈ្មោះអីចង់ភ្លេចឈ្មោះកូនខ្លួនឯងឈ្មោះអូនអ៊ីវហើយមួយណាកាត់នេះឈ្មោះទឿក្បាលខូចកែហក់លេងចាប់គេអាទឿហ្នឹងនេះអាមួយឃើញតែគូបន្តិចហ្នឹងអាមួយហ្នឹងក៏ចាញ់ក្តៅដែរដឹងលៀនដាតដែរអាមួយហ្នឹងតែនេះរៀងវែងតិចដែរណាវត្ថុសកម្មភាពពួកគាត់ច្រើនថតទៅថតមកពេលខ្លះក៏ថតជាន់គ្នាដែរប៉ុន្តែនៅតែដាក់ចឹងឯងដោយសារតែឃើញគាត់លេងសប្បាយវាជាក្តីសុខគាត់វាជាក្តីសុខអ្នកនៅមើលហ្នឹងឯងមានតែប៉ុណ្្នឹងឯងបើអ្នកណាបានមើលហើយកុំភ្លេចបើជួយចិត្តជួយចុចមេដៃជួយចុច Subscribe ផងអរគុណច្រើន